ខ្ញុំសំលីមានផុតមានអីមានតាអឺស្លឹកខ្ទឹមម្ទេសអឺខ្ទឹមសខ្ទឹមក្រហមបើទុំហើយលីសំខាន់ទីគេពួកអីខ្ញុំធ្វើលីហាលព្រោះតាលីសំខាន់ទីគេត្រូវតែមកលីមកធ្វើទាំងអស់គ្នាមកហើយទៅលីខ្ញុំហ្នឹងយកអាមកໄຂជាងមិនបែរដល់ពេលអញ្ចឹងវាធំទៅចឹងធំធំល្អគេឃើញគាត់ថាឃើញក៏ចង់ហូបទៅ ឥឡូវយើងដាក់អំបិលនេះហើយបានប្រៃទៅ30 សិនណាតាមយើងយកវាទៅធ្វើទៅយកវាទៅស្រុកដោយសារឲ្យវាហៀងចូលជាតិប្រៃបន្តិចណាយើងដាក់វាទៅយើងយកអំបិលដាក់ប្រៃជាបាច់ 70 សិភីណាយើងយកវាមកប្រឡាក់ជាមួយនឹងលីសយើងណាព្រោះអីដោយសារតែឲ្យវាហៀងចូលជាតិប្រៃ ដល់ពេលយើងយកវាទៅសោះហើយយើងយកវាមកប្រឡាក់គ្រឿងទៅវាប្រៃជាងប្រៃស្រាប់ហ្មងអញ្ចឹងព្រោះអីខ្ញុំអត់ប្រើអំបិលទេខ្ញុំប្រើរ៉តឌីអញ្ចឹងខ្លាចវាអត់សូវប្រៃអញ្ចឹងយើងប្រឡាក់ម៉ាសាសិនទុកវាមក20 ទៅ30 នាទីហើយចាំយើងយកវាទៅសោះយើងទុកវាចោលម្ដងសិនទៅមកឥឡូវយើងដាក់ទឹកសោះលីងយើងមកទីសិន ទូទៅវាទៅមកកាចាប់ទៅឡាទីនឹងសោហើយអញ្ចឹងណាបាញ់លេខ្លួនវាទៅ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
hay tục sai sai sắp tới một máu nó bay ở vía châu chít lỏ hết thì vô vô ta ha cho vô mình nha. Sắp tí tí tầm mong cho mẹ vịt hèn ở vịt chỗ chết là ô bọc pot nữa. Ban dạ bê mà mẫu cái này là dân vô vịt hèn nha. Do viêm mà ha mà thấy nhẹ tình đồn ấy đặt rồi đi bị lên tí tí tức rồi khinh thẹn tình đồn xa rồi.